នេះมองឡៅសំណាងចារៀបចំខ្លួនហើយហើយសាច់អស់ទោះមកបងនិយាយពីសាច់ខាន់លៀបស្លីសាឡាត់តែងខ្លួននឹងយូរហើយបងណែបាទសាច់សាច់មានអារម្មណ៍ថាដូចដើមវិញហ៎ពេលរៀបប្រកួតចឹងហ៎បងមានអារម្មណ៍ថាដូចការយើងតម្លើងថ្មីថ្មីអីហ៎អារម្មណ៍ហ៎ខុសគ្នាខុសគ្នាហ៎មានថាពីមុនយកតែញ៉ាំដល់យកជើងចាឥឡូវអត់ទេចង់ញ៉ាំដែរតែចង់ហ៎ញ៉ាំចង់វិញអត់សិនទៅសៃវៀនវាឆ្អែតចង់តែហើយចាចាប់ពីខាងហ្នឹងរឿងដំបូងចាយើងជាងខាននេះខានយូរដែរតែមិនភ័យទេមិនដូចដំបូងទេបាទយើងជាងខានចាយើងអត់ហាត់ទៅភ័យបើខ្ញុំគិតមើលពីសង្វៀនកាលពីកំឡុងឆ្នាំបងឈប់ហ្នឹងមកដល់ឥឡូវនេះគឺប្រែប្រួលច្រើនណាស់ចាបងបងធ្លាប់នៅចិត្តសង្វៀនដែរប៉ុន្តែមិនបានឡើងប្រកួតនៅលើសង្វៀនទេអាចថាអារម្មណ៍ហាក់ជាផ្លែកមកណែអូបាទច្រើនមានការអបអរច្រើនហើយការសុទ្ធគាំទ្រច្រើនអានេះជាកម្លាំងចិត្តខ្ញុំបងគោរពបងវិញហើយ sponsor ទៅផងចំណត់ខ្ញុំអត់មានលីងបាយដូបាយបងមកប្រកួតនេះបើសិនជាទទួលបានផ្លែផ្កាល្អបងនឹងធ្វើឲ្យបន្តទៀតហើយបើសិនជាយើងមិនទទួលបានផ្លែផ្កាឬក៏យើងអាចថាឆក់ល្វែងកន្លែងណាមួយបងនឹងធ្វើឲ្យបន្តទៀតខ្ញុំអត់តន់ធាននិយាយសំខាន់ខ្ញុំជាយើងធ្វើនេះឲ្យបងពុកម៉ែបងប្អូនទៅបែរដល់ពុកម៉ែបងប្អូនសិនកម្មវិធីបន្តទៅយើងទៅមុខទៀតចាចាចាហ្នឹងហើយអូយអរគុណច្រើនមែនតែនបងចាហ្នឹងហើយអាចកំដៅសាច់ដុំតបាន